តែបើសិនជាមានភ្លៀងមកយើងចំណេញចំណេញយើងធ្វើជាធ្វើការពីម្ដងបុកការពីឲ្យពេលអត់ភ្លៀងបាទខ្ញុំថាយ៉ាងគេមិនបានយើងបានចាអាស្រ័យមួយហ្នឹងពូប្រើអណ្ដូងឡើង3ហ្នឹងហ៎ក៏អណ្ដូង2អូអណ្ដូង2ហ្នឹងតែអានោះវាអត់ទៅចាញ់អូអានោះអណ្ដូងផិនគេបាទបាទអឺហើយអញ្ចឹងបញ្ហាទឹកអត់សូវខ្វល់ទេណោះអត់ទៅខ្វល់ទេបាទតែគ្រាន់តែអានេះមកបុក30ប្រហែលម៉ែត្រនេះ39អានោះអានោះ32អូអានោះ32តែអត់ទៅចាញ់32អត់ទៅចាញ់បាទខ្ញុំឲ្យគេបុកសងដល់ទៅគល់ណោតមកតែពួកម្ដងគេមើលទៅផែនទីគេថាបុកហ្នឹងហើយអត់ចាញ់បាទបាទខាតទៅយូខាតពេងដែរដែរបាទគឺគេស្វាញ់ជាមទីបុកដល់ស្នោណែមកបុកដល់ស្នោណែថាចេញគាត់បាទប៉ុន្តែយើងបោកកាត់ត្រូវគេអូកើតបាទចាំរងចាំថាយើងចូលទៅរួចចាំគេបុកដល់សងឲ្យឲ្យគេលុយអស់ហើយមកលៀន250,000ឲ្យអស់ហើយចាំគេហៅថ្មីមកខាតលុយមកលៀន250,000ដងមួយដងមួយអឺម៉ូទ័រយើងទៅក្នុងយើងអូបាទអូម៉ូទ័រយើងអីយើងណោះទៅយកក្នុងយើងបាទបាទគេដាក់តាក្រៅចាប់ភ្លើងគេតឲ្យយើងឬមួយយ៉ាងម៉េចនេះភ្លើងក្រុមពួកភ្លើងអូបាទនេះខ្សែពោកអូក្រុមពួកភ្លើងគេតឲ្យចុះអឺយើងប្រើភ្លើងវាខាតច្រើនជាងសូឡាបើប្រើសូឡាមិនដែរបើសូឡាបើយកចាំបើប្រើសូឡាអានេះចំណិតខ្ញុំហ្នឹងមិនបានតែប្រើទេបើសូឡាបើសូឡាជាមេឃអញ្ចឹងអូបាទបាទបាទបានតែមេឃក្តៅវិញបាទមេឃក្តៅទឹកបាញ់វូបាទតែពេលយប់ប្រើអត់កើតពេលយប់ប្រើអត់កើតណាតែបើនេះយកក៏បានថ្ងៃក៏បានខ្លាចតែពេលណាមានខ្យល់មានកោខ្លាំងហ្នឹងហើយបាទព្រោះនេះខ្ញុំប្រើនេះចំណាញ់ចំណាញ់មិនខ្ញុំដាក់បកូលប្អប់ប៉ុណ្ណោះមកតែមួយមិនដឹងខ្ញុំបបែកខ្ញុំគៀបនេះអូខ្ញុំគៀបនេះបាទបាទបាទគៀបបបែកបបែកខ្សែមួយទៅណោះបាទខ្សែមួយនៅដងនេះបាទ5ម៉ែត្របាទបាទដល់បើអញ្ចឹងយើងប្រើតា27ម្ដងទាំង2ហ្នឹងចេញទាំង2អូបាទគាត់តែភ្លើងវាអស់ច្រើនអស់ច្រើនណោះគាត់តែយើងប្រើដង2ដែរបាទដងទៅកាទៅដង5មកខ្ញុំអញ្ចឹងបាទដង5កាត់2អូ3ខែហ្នឹងចំណាយ60 អាអូអត់បានផលទាំងអស់មកបាទបាទបាទ3ធុងមក3ធុងជាងស្មើ3ធុងជាងបាទបាទបើយើងមិនធ្វើអញ្ចឹងកាលណាមេឃមេឃរាំងមេឃអីស្រើយើងពងផើងពងបែកស្ទើទឹកជិះបានទីណាមកអូអត់មានមេឃទឹកបាទនឹងហើយយើងកាលណាយើងប្រើវិធីនេះយើងមិនសូវជួបហានិភ័យជាមួយនឹងការអត់ទឹកបាទបើយើងធ្វើហើយយើងដូចថារំពឹងតាភ្លៀងសុទ្ធណាបាទហ្នឹងប្រកាសជាបញ្ហាបងហើយពួកឯងយើងអត់មានមេទឹកដូចប្រាំងបាទអឺហើយពូធ្វើប្រមាណវគ្គខ្សែនេះបាទខ្សែខ្ញុំធ្វើ3វគ្គ3វគ្គណោះ3វគ្គជាង14ម្ដងអីយ៉ាបើយើងខតចប់ដល់យើងបាទក្រោយទៀតហ្នឹងឈានដល់4ម្ដងយកអេកអូយកចំរហូតពេលគេលេងគូមឃើញទេសុំបិទខ្លួនឯងម្ចាស់គូហើយអូកន្លែងលេងអត់មានកន្លែងលេងកន្លែងចូលមាននេះនិយាយមិនថាមិនខ្ញុំអួតទេប៉ុន្តែគាត់ណាវាជំរឿនក្នុងគ្រួសារខ្ញុំវាយ៉ាប់តែបើយើងមិនអោយយ៉ាប់បើពេលណាមកបាទខ្ញុំគិតឃើញចឹងចាប់ជាងគេ
បាទបាទខ្ញុំរាល់ឆ្នាំប្រពន្ធខ្ញុំដែរយ៉ាប់ឲ្យឆ្នាំនេះគាត់ដើរមើលស្រែគាត់ជួយមើលខុសត្រូវអូគាត់ធ្វើការងារផងគាត់ជួយផងធ្វើពេទ្យឆ្មបបាទនិយាយពេទ្យរត់មកថ្ងៃណាថ្ងៃសៅរ៍គាត់មកទៅចុះមកជួយស្រែទៀតអីសរសើរហ្មងនេះអត់ទឹកហើយលោកបងអើយអីយ៉ាអត់ទឹកហើយស្រីយកនេះសបល់អាម៉ាច់ទេបាជីទៀតអីម៉ាច់អូជំនាញទៀតទៅចុះឡើងដែរប៉ះណាគុណមកចុះមួយទៅគ្រូវិញហាព្រួយគាត់ចងចាំយើងខ្ញុំអូបាទគាត់ចងចាំប្រកែណាឬចងចាំអឺមកទោះគាត់គាត់តែមើលស្រូវគាត់ដឹងអូសុខភាពស្រូវបែបម៉េចបែបម៉េចគួរបាទខ្ញុំក៏កាលឡើងឡើងដល់អធិដ្ឋានដេកគេអូបាទដល់ដេកគេខ្ញុំហាត់ពីហាត់មួយថ្ងៃអញ្ចឹងទៅមកវិញយើងអស់កន្លងសំណាក់បន្តិចទៅគាត់ប្រាប់ទៅលោកហើយតែយើងអានេះតែណេះចេះមនុស្សចំណងចេះយើងគាត់ប្រាប់ទៅខ្ញុំឯងលើកណាយើងអាចយល់បាត់អស់កន្លងមើលផ្លែទៅបាទសំណាក់តាមបន្តិចដល់ពេលប្រពន្ធយាយអញ្ចឹងជីមតោប្រែនមើលហើយតើមើលគាត់ដឹងថាអូហ៊ុនទៅតាណាមកតាណាគាត់ដឹងទេបាទបាទគាត់ដើរមកមើលរបស់ត្រូវគាត់ដើរកាត់មកទូសទៅអូបាទតាំងតើហ៊ុនទៅណាមកណាហូតាណាមកណាគាត់ដឹងបាទបាទដើរជាមួយខ្ញុំអញ្ចឹងទៅហ៊ុនមិញហ្នឹងដើរជាមួយខ្ញុំហ្នឹងខ្ញុំតាមទៅមើលបន្លាយគេមើលស្រែគេទឹកខុសយើងបាទអញ្ចឹងបាទទឹកយើងសបល់ចេះទឹកគេសបល់ចុះតាណាយើងខ្ពស់ជាងគេហូតូលគេបបោះយើងខ្លាទឹកយើងទៅហើយបើទឹកគេល្អបាទបាទអឺគាត់មានហ៊ុនហ៊ុនរ៉ែងខ្មុលហ៊ុនកូនកដោតូចតាចអីយើងអាចមើលដឹងហើយបាទបាទស្រឡាំងស្រូវយើងស្រឡាំងមើលមកភ្នែកទៅបាទមុនដល់20ជាហ៊ានយើងមើលទៀនភ្លឺទឹកគីអាម៉េចទឹកស្រើទឹកក្នុងស្រែយើងអាម៉េចអីអាម៉េចបាទដឹងហើយបាទបាទជួនកាលហ៊ុនខ្លាំងទៅនៅខ្ចោមកទៅភ្លូសនៅហ្នឹងអូហ្នឹងវាយ៉ាងនៅនេះបញ្ហាធំមួយទៀតរឿងខ្យល់ហ្មងណាបាទចុះខ្ញុំមិញភ្លៀងមកចូលស្រះគេផ្លូវជាតទៅរួចគាត់ចាល់ទៅពិសេសគេចូលស្រះខ្ញុំបាទបាទដល់ពេលអញ្ចឹងបាញ់ហាក់អស់ច្រើនណាស់ក្រោយទៀតនោះបាទចុះយើងនៅខាងនេះយើងមានយុទ្ធសាស្ត្រអីកំចាត់ខ្យល់ដែរពូចុះមានតែបាញ់ឆ្នាំមានតែបាញ់ឆ្នាំខ្យល់អញ្ចឹងហ៎ពេលណាយើងបូមទឹកដាក់អីទៅយើងបាញ់ពីបន្លាយបូមពីអីទៅយើងត្រូវមានសំណាញ់មួយត្រង់បាទហើយញឹកទៀតត្រង់អាបីកុំឲ្យវាទៅអាប្រពន្ធក៏ពូតអីបាទបាទបាទត្រង់ឲ្យវែងទៅដើម្បីចាល់ចុងទៅយូអូបាទបើយើងមិនធ្វើអញ្ចឹងវាចូលអាកូនចោកទៅទៅពីអាបាំងទៅពីបន្លាយចឹងសិតខ្ចងគេអត់ការពារទេដល់ពេលបូមដាក់អង្វឹងចូលស្រែយើងបូមខ្ចងដាក់បាទបាទអូដល់ទៅស៊ីអាកូនតូចតូចបាទបាទបាទហ្នឹងហើយព្រោះខ្ញុំតាមមើលហ្នឹងក៏បាទចិនតែដើមធំវាផុតហើយបាទដល់ពេលអាទឹមកើតមកក្រោយបាទតោងញ៉ៃបាទចឹងនៅពេលដែលយើងមុននឹងចោះពូជយើងវាយដីមានយើងប្រើថ្នាំខ្យងហើយអត់ទេខ្យងអានេះខ្ញុំមុននឹងវាយដីខ្ញុំដាក់ចាក់ថ្នាំសិនអូអាហ្នឹងមសាដែរเนาะបាទព្រោះថាអានេះវាគ្រាន់ថាវាទឹកអត់ឆ្លងចុះឆ្លងឡើងបាញ់ទៅដាក់ទៅវាងាប់ហ្មងបាទខ្ញុំឃើញគេធ្វើអញ្ចឹងដែរវាជោគជ័យបានច្រើនពេលដែលគេចាក់ហើយគេវាយលុបទៅអាខ្យងដែលវាពុលពុលហ្នឹងវាងាប់ទៅវាទៅជាជីអីទៀតទៅហើយបាទអត់សូវមានទេហើយនឹងពេលបូមទឹកដាក់អីយើងត្រូវប្រយ័ត្នយើងដាក់ស្បៃដាក់អីអញ្ចឹងទៅយើងការពារបានច្រើនបាទគឺថាវាមកចត់ដែរប្រហែលជាបាទហត់ពេកបាទបាទអាយហើយបាទបាទអរគុណច្រើនបាទអរគុណ